نيپেমوني ប្រទ ban, េសរុស so -nice ្ស៊ីបានបាញ់មីស៊ីលលើទីបន썹មួយនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនសម្លាប់មនុស្សយ៉ាងតិចណា51នាក់ឯណោះវីដេអូនេះសហការឧបត្ថម្ភដោយ 12bad ជា website កំសាន្តអនឡាញល្អដាច់គេនៅកម្ពុជាមានការជឿទុកចិត្ត100%និងមានប្រម៉ូសិនចរ៉ានជាទីបំផុត 12bad សេវាគុំរេមឺមវលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីៗ អ៊ុយក្រែនបាននិយាយថាការវាយប្រហាររបស់រុស្ស៊ីលើភូមិបារូសានៃស្រុកបាអ៊ុខូបយ៉ាន់ភូមិអាក ਨੇ នៃទីក្រុងកាហ្គីវបានសម្លាប់មនុស្សយ៉ាងតិចដល់51នាក់រួមទាំងក្មេងប្រុសអាយុ8ឆ្នាំមួយអ្នកផងដែរមីស៊ីលមួយគ្រាប់បានបើកការវាយប្រហារនៅម៉ោង15:15នាទីម៉ោងនៃអ៊ុយក្រែនខណៈអ្នកភូមិ កំពុងចូលរួមពិធីបុណ្យសពមួយនៅក្នុងតំបន់នោះក្រសួងការពារជាតិអូស្រីក្រៃនឹងបាននិយាយថាມັນមានគុលដៅយោធានៅក្នុងតំបន់នោះទីពលគឺមានតែជនស៊ីវិលតែប៉ុណ្ណោះតន្ទឹមនោះប្រមុខតំបន់ងាក៊ីវលោកអូលីបាទអិនស៊ីនយ៉ាហ៊ូបៅបានហៅការវិប្រហារនេះថាជាអក្រកម្មបង្ហូរឈាមបំផុតមួយរបស់តំបន់ លោកបានបញ្ជាក់បន្ថែមទៀតថាមនុស្សរាល់គ្នាដែលបានបាត់បង់ជីវិតគឺជាអ្នកភូមិហើយការវាយប្រហារថ្ងៃនេះបានសំឡាប់អ្នកភូមិនោះអស់20%គូមេជាក់ជួនផងដែរថាស្រុកបាឃូបយ៉ាន់គឺជាសមរភូមិជុំមុខមួយនៃការប៉ះទង្គិចគ្នារវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនចាប់តាំងពីលោកវ្លាឌីមៀពូទីនបានបើកការវាយលុកទ្រង់ទ្រីធំកាលពីខែកុម្ភៈឆ្នាំមុននេះ វិជាមជ្ឈមណ្ឌលគុតគងដ៏សំខាន់សម្រាប់កងកម្លាំងរុស្ស៊ីនៅពេលចាប់ផ្ដើមធ្វើសង្គ្រាមបន្ទាយទីក្រុងគីវបានដណ្ដើមយកវាមកវិញនៅខែកញ្ញាឆ្នាំ2022បន្ទាប់ពីការប្រយុទ្ធអស់រយៈពេលជាច្រើនខែមកហើយយ៉ាងប្រិបត្តិបងប្អូនគ្នាបាទឥឡូវនេះបាទក៏ប៉ុន្តែគេថាមានភៀបចម្រុងចម្រាស់ដែលសាតារុស្ស៊ីនឹងបានបើកការវាប្រហារ បាទទៅលើពិធីបុណ្យសពមួយបាទនៅក្នុងទឹកដីអ៊ុយក្រែនហ្នឹងស្លាប់យ៉ាងតិច51នាក់បាទវ៉ាវមិនធម្មតាទេបងប្អូនបាទស្លាប់យ៉ាងតិច51នាក់តក្កុងបានទៅនឹងអាធបប័ត្រព័រមៀនប្រិមមចូលរូមបាទបញ្ជាក់មតិយុបលម្នាក់មួយផងឃើញថាសាហាវណាស់បងប្អូនណាបាញ់មកគ្រាប់ស្លាប់បាទប្រជាពលរដ្ឋហ្នឹងសឹងតែមួយភូមិទៅហើយតក្កុង បាទតានឹងអធិបាតព័រមីននឹងក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជម្រាបលា